ប្រមុខការទូតអាមេរិកទៅមជ្ឈមបូព៌ាភ្លាមៗបន្ទាប់ពីអ៊ីរ៉ង់គម្រាមសងសឹកបអាមេរិកបង្ខំអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មជាថ្មីម្តងទៀតស្ថានភាពនៃទំនាក់ទំនងអាមេរិកនិងអ៊ីរ៉ង់គ្មានផ្លូវទៅរកការសម្របសម្រួលគ្នាបានទៀតទេនៅពេលនេះសង្គ្រាមពាក្យសម្ដីនិងសកម្មភាពយោធាបានកើតឡើងប្រ ող ប្រងគ្នាដែលអាចกระทោតប្រទេីទាំងពីរអាចនឹងមានថ្ងៃជានីយនឹងគ្នាបានឡើយ តែយ៉ាងហើយណាស់មានការភ័យព្រួយពីការប៉ះទង្គិចគ្នាដំណងនិងជិះមនុស្សបើអាមេរិកនៅតែពង្រៀននីវៀផ្ទុកយន្តហោះនិងនីវៀចំាំងបណ្ដាច់ខ្លួនក្នុងជំងសម្បត្តិបែកសេចក្តីរីការបស់ទីភ្នាក់ងារសារព័ត៌មានរបស់អ៊ីរ៉ង់ចាប់ផ្សាយថាអ៊ីរ៉ង់មិនសบายចិត្តហើយគំរាមថានឹងសងសឹកទៅលើសហរដ្ឋអាមេរិកប្រសិនបើអាមេរិកសម្រេចបានដោយបំណងនៃការបង្ខំឲ្យក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរំលីចោលដំណោះស្រាយកាលពីថ្ងៃទី14ខែ5ដែលបានបញ្ចប់ការដាក់ទណ្ឌកម្មលើអ៊ីរ៉ង់អំពីការហាម សេចក្តីរាយការណ៍របស់សារព័ត៌មាន Arab News បានជොផ្សាយថាប្រមុខការទូតអាមេរិក মাই ផមវីអូនៅថ្ងៃអាទិត្យទី23សីហានេះត្រូវចាក់ចែងទៅកាន់តំបន់មជ្ឈមបូព៌ាដើម្បីធ្វើទស្សនកិច្ចលើប្រទេសមួយចំនួននៅក្នុងតំបន់នេះដែលមានដូចជាអ៊ីស្រាអែលអារ៉ាប់រួមអូម៉ង់បារ៉ែននិងយូដានី។ ក្នុងដំណាយទស្សនកិច្ចនេះគឺលោករដ្ឋមន្ត្រីការបរទេសអាមេរិកលោកនេះត្រូវជួាន дый ប្រទេសអ៊ីស្រាអែលនិងអារ៉ាប់រួមមុនគេដើម្បីពិនិត្យមើលការអនុវត្តកិច្ចព្រមព្រៀងរវាងអ៊ីស្រាអែលនិងអារ៉ាប់រួមដែលជាតដល់ការបង្កើតចំណងអការទូជាផ្លូវការបន្តបន្ទាប់ប្រទេសអ៊ីស្រាអែលបានបង្កើតសង្គ្រាម6ថ្ងៃកាលពីឆ្នាំ1967ដែលប្រទេសអារ៉ាប់រួមក៏ជាសមរភូមិមួយដែរ មន្ត្រីឡៃលុកម៉ៃផុំភីអូកំពុងធ្វើដំណើរទៅកាន់មិឈុំបូពាម្នាក់ឯងនោះទេគឺទីប្រឹក្សាជាន់ខ្ពស់របស់លោកដូណាត្រាំដែលជាកូនប្រសាររបស់លោកគឺលោកចារ៉ាត់ខូសណែក៏នឹងធ្វើដំណើរទៅកាន់មិឈុំបូពាផងដែរគឺក្រោយលោកម៉ៃផុំភីអូបញ្ចប់តេសណៈកិច្ចតាមប្រភពមន្ត្រីការទូតឲ្យដឹងទីថាលោកម៉ៃផុំភីអូនឹងទៅធ្វើតេសណៈកិច្ចនៅប្រទេសបារ៉ែននិងយ៉កដានីថៃមទីនហើយចំណែកកូនប្រសាររបស់លោកត្រាំដែលជាទីប្រឹក្សាប្រធាននីតិធិបតីគឺនឹងធ្វើតេសណៈកិច្ចទៅក គ្មានការអានថាដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់ពីលោកនេះនឹងនាំមកនូវលទ្ធផលអ្វីប្រកបទេប៉ុន្តែអាមេរិកមានគោបំណងដើម្បីពង្រឹងចំណងសាមគ្គីភាពនៅមជ្ឈមបូព៌ាក្នុងដំណាក់កាលចុងក្រោយដែលលោកប្រធានាធិបតីត្រាំត្រូវឆ្លងកាត់ការបោះឆ្នោតប្រធានាធិបតីមួយអាណត្តិទៀតគឺនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2020ហើយបើលោកចែងច្បាស់ណត់គឺគ្មានទស្សនកិច្ចដូចនេះជាថ្មីទៀតទេសម្រាប់រដ្ឋការលោកដូណាត្រាំ បន្ទាយទេសនាកិច្ចរបស់ម न्त्री អាមេរិកចន់ខ្ពស់២រូបនេះកើតឡើងទន្ទឹមនឹងសហរដ្ឋអាមេរិកពិនិត្យឡើងវិញទាំងអស់នៅប្រទេសទាំងຫຼາຍដែលជាសម្ព័ន្ធភាពរបស់អាមេរិកនៅមជ្ឈមបូព៌ាគឺចំពេលភាពតានតឹងរវាងអាមេរិកនិងអ៊ីរ៉ង់នៅតែបន្តញាយគ្រោះថ្នាក់ ប្រភពរបស់ Arab News បានបន្តចុះផ្សាយទីថាលោក Mike Pompeo ក៏មានភ្នាក់ងារនៅទៅធ្វើទស្សនកិច្ចនៅប្រទេសខ្វាតាដើម្បីជួបជាមួយនឹងសមាជិករបស់ក្រុមក្រុមតាលីបានហើយពិភាក្សាគ្នាអំពីสันติភាពនៅលើដែនដីអាការីស្ថាននិងពិភាក្សាគ្នាអំពីការដកកងទ័ពអាមេរិកនៅសេសសល់លើទឹកដីអាការីស្ថានទស្សនកិច្ចនេះកើតឡើងចាប់ពីប្រទេសអារ៉ាប់រួមតើបតែអាមេរិកសម្เร็จលួយយិនហោ A35 តើឲ្យប្រទេសនេះហើយចំទៅដារ៉ាប់រួមនិង Egypt សម្រាប់បញ្ជូនកងទ័ពទៅកាន់ប្រតិក្រិតដ បីធ្វើសាមៀតជាមួយនឹងកងតបក្រាច់ដែលកំពុងប្រជុំមុខនឹងការគម្រាមកំហែងដែនអធិបតេយ្យរបស់ក្រាច់ពីសំណាក់ប្រទេសតូគី យ payment <c Risky> no well, ៉ life life. ាង <c> ណ I mean, ាតតដោយរដ្ឋមន្ត្រីការបរទេសអាមេរិកម៉ៃភុំប៊ីអូក៏កំពុងជំរុញឲ្យអ៊ីស្រាអែលបង្កើតមិត្តឲ្យបានច្រើនថែមទៀតនៅមជ្ឈមបូព៌ាដើម្បីជាទំនឹងមួយធ្វើឲមានតលយៈភាពជាមួយនឹងប្រទេសអ៊ីរ៉ង់យ៉ាងណាការដាល់ទស្សនៈកិច្ចនេះត្រូវបានគេមើលឃើញថាអាមេរិកស្វែងរកកម្លាំងដ៏ខ្លាំងមួយនៅមជ្ឈមបូព៌ាដើម្បីឆ្លើយតបការគម្រាមកំហែងពីសំណាក់អ៊ីរ៉ង់ដែលថាក្នុងសងសឹកលើអាមេរិកប្រសិនបើអាមេរិកបញ្ខំឲ្យក្រុមប្រឹក្សាសមាជិកសន្តិសុខអង្គការសហប្រជាជាតិទម្លាក់ចោលការបញ្ចប់ដំណកម្មលើប្រទេសអ៊ីរ៉ង់ផ្នែកមួយ ហាមអ៊ីរ៉ង់ទិញនូវអាវុធឯកការទូតអ៊ីរ៉ង់ប្រចាំអង្ការសហប្រយោជន៍ជីជាតិប្រមានថាប្រតិកម្មរបស់អ៊ីរ៉ង់គឺអាចនឹងកើតមានប៉ិនមែនហើយការសង្ខសងស្ងនេះគឺសំហេតសំផលសម្រាប់អ៊ីរ៉ង់ប្រជាជនទ ung លើរបស់អាមេរិករដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់មូហាម៉ាត់ចាវ៉ាហ្សារី f បាននិយាយថាអាមេរិកប៉ុនប៉ងលើនេះគឺជាការរំលោភច្បាប់នៃក្រមពិគ្រ្សាសន្តិសុខយ៉ាងធ្ងន់ធ្ងរហើយសម្រាប់អ៊ីរ៉ង់នឹងមិនទទួលយកបាននោះទេ ស្របពេលនេះដែរសមាជិកសភាមេនៈរបស់អ៊ីរ៉ង់ដែលទទួលបន្ទុកកិច្ចការបរទេសគឺលោកអេប្រាហ៊ីមរ៉ាហ្សេយ៉ាក៏ប្រមានអាមេរិកផងដែរលោកប្រមានថាបើសមាជិកក្រុមប្រឹក្សាសន្តិសុខធ្វើតាមការគាបសង្កត់របស់អាមេរិកនោះគឺអ៊ីរ៉ង់នឹងដកខ្លួនពីកាវិធិអាវុធនុយក្លេអ៊ែដែលជាកិច្ចព្រមព្រៀងធ្វើឡើងឆ្នាំ2015លោកបានទទូចថាសមាជិកក្រុមប្រឹក្សារបស់ស្ថាប័ននេះត្រូវតែទាត់ចោលសំណើស្រៃថ្មីរបស់អាមេរិកដដែលគឺរុស្ស៊ីនិងចិនបានប្រកាសហើយស្រេចថាពួកគេនឹងបដិស្នើជំទាស់សំណើរបស់អាមេរិកជាថ្មីម្ដងទៀតហើយ ថាសាររដ្ឋអាមេរិកមានសិទ្ធិអំណាចដើម្បីបង្ខិតបង្ខំឲ្យសមាជិករបស់ក្រមព្រឹក្សាសន្តិសុខដាក់ត onnage លើអ៊ីរ៉ង់តាមតើអំពើចិតររបស់ខ្លួនទេព្រោះអាមេរិកបានដកខ្លួនចេញពីកិច្ចប្រំពៃជាមួយអ៊ីរ៉ង់រួចទៅហើយសេនាធិការថ្លែងការណ៍មួយរបស់ក្រសួងការបរទេសរុស្ស៊ីចេញផ្សាយកាលពីថ្ងៃទី22ខែ5ស្រង់មកចុចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានច័ន្ទសិង្ហួរចុចផ្សាយថាសាររដ្ឋអាមេរិកធ្វើដូចនេះគឺនាំឲ្យមានគ្រោះថ្នាក់នឹងការបែកបាក់នៅក្រមរក្សាសន្តិសុខព្រោះតែក្រុង អ៊ីរ៉ង់ហើយទង្វើនេះគឺជាអំពើខុសច្បាប់របស់អាមេរិកទីក្រីថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីបានចុះផ្សាយដែរថាសហរដ្ឋអាមេរិកគួរតែជ្រើសរើសឱកាសឬយន្តការថ្មីទៀតជាជាបង្កើតភាពតានតឹងនៅឯក្រុមប្រកាសសន្តិសុខចំណែកឯទីក្រុងបេកាំងវិញបានបញ្ជាក់ថាខ្លួនសូមបដិសេធដឹកខាតការប៉ុនប៉ងអូស្ថានការរបស់ប្រទេសអ៊ីរ៉ង់ធ្លាក់ចុះទៅក្នុងដំណាក់កាលថ្មីទៀតតាមសារព័ត៌មានអាជាសារាសមាជិកក្រុមប្រកាសសន្តិសុខភីចរើនដែរចំទោះនឹងសម្ណារអាមេរិកពីលើកដំបូងនោះគឺប្រហ អ្នកវិភាម្នាក់ក៏លោក Scott Ritter ដែលជាអ្នកចំធានគីការយោធាអាមេរិកនិងរុស្ស៊ីបាននិយាយថានៅលើពិភពលោកយើងនេះសម្រាប់សហរដ្ឋអាមេរិកគឺមានតែឫកគេនោះទេដែលតាំងចិត្តថាខ្លួនគេអាចសម្រេចអ្វីក៏ដោយអាចទៅរួចដែរគឺជារឿងសាមញ្ញតែឲ្យព្រោះតែជាមហាអំណាចបន្ទាប់ពីมันបានរកសម្លេងក្នុងការគ្រប់ត្រួតនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តដំណោះស្រាយដាក់ត onnage កម្ពុជាថ្មីទៀតលើអ៊ីរ៉ង់ ភ្លៀមភ្លៀមគឺការចាញ់ក្តីនឹងអ៊ីរ៉ង់សាធារណរដ្ឋអាមេរិកមិនបានចោទថាតេលខានទទួលស្គាល់ប្រជាជាតិរបស់ខ្លួននោះទេលោករដ្ឋមន្ត្រីការបរទេសម៉ៃផមវីយោបានគំរាមទៅវិញនឹងងំរឿងអ៊ីរ៉ង់ទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិម្ដងទៀតដែលភាសាអង់គ្លេសហៅថា snapback មានន័យថារកសម្លេងគ្រប់ត្រួតជាថ្មីទៀតដើម្បីចាត់ទុកលទ្ធផលបោះឆ្នោតលើកមុនមិនបានកាទុកជាមុខក្រតែអ្នកវិភាគ Scott Ritter និយាយថាអាមេរិកឯងមិនប្រជាជាតិម្ដងទៀតនៅពេលអ៊ីរ៉ង់ទទួលយកគេ ប្រំពរងជាផ្លូវការនៅឆ្នាំ2015ក្នុងនោះមានប្រតិភូមហាអំណាចចំនួន4គ្រប់គ្រងគឺរុស្ស៊ីចិនអង់គ្លេសនិងបារាំងរួមនឹងអាល្លឺម៉ង់មួយដែរហើយសម្រាប់អាមេរិកគឺលោកប្រធានាធិបតីបារ៉ាអូបាម៉ាជាភីកីមួយបាយជាលោកត្រាមនិងរដ្ឋាការរបស់លោកដកខ្លួនចេងវីងកាលពីខែឧសភាឆ្នាំ2018ករណីនេះបាននាំមកមានមកទៅមិនចូលសម្ងំគ្នាគឺអង់គ្លេសនិងបារាំងរួមនឹងអាល្លឺម៉ង់មិនគ្រប់គ្រងអាមេរិកដកខ្លួនចេងពីកិច្ចព្រមព្រៀងនេះសារព័ត៌មានអាមេរិកព្យាយាមរំលាយកិច្ចព្រមព្រៀង ចាប់ពីពេលនោះមកសារព័ត៌មានអន្តរជាតិក្រោមរដ្ឋការរបស់លោកត្រាំមានភាពតានតឹងផ្នែកការទូតជាមួយនឹងប្រទេសមហាអំណាចចំនួន4ដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនគោលបំណងរបស់សេតាវីមានរបស់លោកប្រធានាធិបតីត្រាំគឺចង់ឲ្យភាគីពាក់ព័ន្ធដកខ្លួនពីកិច្ចព្រមព្រៀងនេះឬក៏បដិសេធអ៊ីរ៉ង់ឲ្យរួមគ្នាដាក់សម្ពាធទណ្ឌកម្មលើក្រុងតេរ៉ង់ឲ្យកាន់តែខ្លាំងជាងមុនក្រុមអ្នកផលដែលក្រុងវ៉ៃសិនតុងចោទថាអ៊ីរ៉ង់នៅតែបំពានលើកិច្ចព្រមព្រៀងមួយនេះដោយលើកផលិតសារធាតុអុយរ៉ាញូមដែលជាធាតុសំខាន់ផលិតអាវុធនុយក្លេអ៊ែរ ក្នុងស្ថានភាពនេះអាមេរិកសុខចិត្តប្រឆាំងនឹងពិភពលោកហើយជំរររបស់ក្រុងវ៉ាស៊ីនតោនចាប់ផ្តើមសង្ស័យឲ្យខេញថានៅពេលនេះដោយមានការសង្ស័យការមនុស្សសម្ប័យចិត្តចំពោះសមាជិកក្រមរិខ្សាសន្តិសុខដែលបានគ្រប់គ្រងដំណោះស្រាយរបស់អាមេរិក បាទมันមានការគមត្រលតំណងស្រ័យរបស់សាររដ្ឋអាមេរិកដែលព្យាយាមរញឱ្យក្រុមប្រឹក្សារបស់ឆ្នោឡាងវិញនោះទេគឺសាររដ្ឋអាមេរិកហាក់ដូចជាអស់ក្រឡាដៅទៀតហើយសម្រាប់យកនការដល់កម្ពុជារបស់ស្ថាប័នសន្តិសុខពីព្រពលមួយនេះតើបែបមានកដីសាររដ្ឋអាមេរិកមិននិយាយនឹងអស់ការតស៊ូនិងអស់សង្ឃំលាយក្នុងនាមជាប្រទេសមហាអំណាចដ៏ខ្លាំងមួយសាររដ្ឋអាមេរិកនឹងព្យាយាមរញដល់ដំណាក់កាលចុងក្រោយ រដ្ឋកិច្ចរបស់លោកដូណាល់ត្រាំបានប្រមានថាបើមានអាចរកជំងឺសម្លេងគ្រប់គ្រាន់នៅឯក្រមប្រឹក្សាសន្តិសុខទីជាការបើកផ្លូវឲ្យអ៊ីរ៉ង់កាន់តែមានឱកាសពង្រីកការលូអាវុធនិងនាំអាវុធចូលប្រទេសនិងចៃចាយដោយក្រមភិបាកម្មមិនតែប៉ុណ្ណោះអ៊ីរ៉ង់កាន់តែក៏ក្លឿនៅក្នុងតំបន់ពៀនច្បាប់ហាមសាយភិះអាវុធនុយក្លេអ៊ែរទៀត នៅ ਵਿ ភាសកូរីធ្វើព្រមៀនទេថាអាមេរិកនិងសពន្ធមត្តលោកខាងលិចកាន់តាបាក់បែកថែមទៀតបើអាមេរិកប្រាជីម្ងងទានឲ្យរងកាន់តាមព្រាបលឿអាមេរិកតែជាការបោះឆ no ្នោតអាមេរិកចង់ជួយភាគីអរងនេះចាញ់ពីកិច្ចព្រមព្រៀង CPOA តាមដងនៅក្នុងនេះនេះហើយដើអាមេរិកនឹងរញឲ្យមានការបោះឆ្នោតสนับสนุนខ្លាំងវិញតែบ่ទូបីជិដឹងທາງមានការលម្បាក់ការបញ្ចូលបញ្ចូលប្រតិនៅក្នុងក្រមរក្សាសន្ធិសកអង្ការសហប្រជាជាតិយ៉ាងណាក៏ដោយប៉ុន្តែប្រទេសដើអាមេរិកមិនសង្ឃឹមថានឹងធ្វើមករកការអនុម័ត អន្តរជាតិនៃក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិតាមគោលការណ៍ច្បាប់របស់ស្ថាប័នពិភពលោកនេះប្រទេសណាចំទាស់ឬវ៉េតូមានន័យថានឹងមិនអាចសម្រេចបានផ្លូវកាលឡើយប្រមុខការទូតសហរដ្ឋអាមេរិកលោកម៉ៃប៊ូមបាវបានសន្យាថានៅក្នុងសំណើសប្តាហ៍នេះក្រុងវ៉ាស៊ីនតោននឹងរញរបៀបរយៈប្រតិអ៊ីរ៉ង់ទៅកាន់ក្រមរក្សាម្ដងទៀតអ្វីដែលជាចំណុចរបស់អាមេរិកដូចនេះគឺជាការគៀបសង្កត់ឲ្យក្រមរក្សាបន្តគៀបសង្កត់អ៊ីរ៉ង់ហើយឈានដល់ការរុះរើកិច្ចប្រំពឹងឆ្នាំ201 តែនៅពិសេស character យល់គេថាអាមេរិកឆ្នៃរងវិញគឺគេចិញ្ចឹមព្រមព្រៀង JCPOA នឹងក្លែក្នុងទឹកគឺគ្មានយកការណាបន្តឲ្យរងអនុវត្តកិច្ចព្រមព្រៀងនេះបានទៀតឡើយគឺធ្វើឲ្យកិច្ចព្រមព្រៀង JCPOA ត្រូវបានរុះរើឡើងវិញមានអ្នកថា snapping back គឺដូចជាការបង្កាត់បញ្ញត្តិថ្មីឡើងវិញ វត្តរកដំណើរទស្សនកិច្ចរបស់ប្រមុខការទូតអាមេរិកនៅមជ្ឈមបូព៌ាឥណូវនេះលោកマイភូមីโอនិងចាក់ចេងពីអាមេរិកនៅថ្ងៃអាទិត្យទី23សីហានេះមានការរំពឹងថាマイភូមីโอនឹងជួបមន្ត្រីជាន់ខ្ពស់និងមេដឹកនាំកំពូលកំពូលរបស់ប្រទេសដែលធ្វើទស្សនកិច្ចក្នុងនោះមានទាំងមហាខ្សាត់អារ៉ាប់រួមនិយោជរដ្ឋមន្ត្រីអ៊ីស្រាអែលជាដើមទស្សនកិច្ចរបស់លោកマイភូមីโอត្រូវបានគេមើលឃើញថាជាចិញ្ចင်းមួយដើម្បីថ្លឹងស្ថានភាពនៅមជ្ឈមបូព៌ាចុងក្រោយក្នុងដំណេចអាណត្តិរបស់រដ្ឋការប្រធានាធិបតីដូណណត្រាំដែលប្រជុំនឹងការប្រគួតដើម្បីបន្ត ណាត់ថ្ងៃនៅក្នុងការបោះឆ្នោតថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ដើម្បីទទួលបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគក ُن ឹកក ُن លិ៍พร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info